Okay, it's Nick Moscato with Frizz in a bottle with Nicky Vuitton with Oh, oh, submit in the grotto, we win it in the lotto, we dip it in a pot of blue, oh, oh, it's so good, it's dripping off, we'll get a ride in the edge, it's not good, oh, I'm not robbing it, bang, bang, rocking it, queen, nigga, dominant, dominant, all right. Sit in, sorry, ride is swell like a Harley, then pull off in this Ferrari, if he hanging, we banging, phone ringing, he slanging, it ain't karaoke night, but get the mic as I'm singing, អ្នកទាំងបីបានធ្វើឲ្យផ្ទះស្នេហ៍ជនដែលនៅទីនេះរាប់រយអ្នកអង្គុយលេងជាប់ផ្ទះស្នេហ៍ជនរាប់លានអ្នកកំពុងតែសរសើរញាក់សັດញាក់សັດមិនធម្មតាសុំសរសើរសើរមែនតើអូខេឥឡូវច្រៀងហារ៉មិចសុបាយសុបាយសុបាយខ្លាំងហ្មងចេលីកាសុបាយអត់សុបាយណាស់សុបាយ
ចា៎ឥឡូវនេះទាំង3បានបង្ហាញសមត្ថភាពចប់រួចរាល់ហើយនៅក្នុងវគ្គដបាតថលនេះយើងចង់ដឹងការយល់ឃើញពីខូចរបស់យើងវិញម្ដងបាទអញ្ចឹងសូមអញ្ជើញខូចស្វាតយល់ឃើញយ៉ាងណាដែរជាមួយនឹងសមត្ថភាពបងប្អូនទាំង3ល្អមែនតើការដែលយើងប្រគំគ្នាទៅដូចជាផ្លែកអារម្មណ៍ផ្លែកបាទផ្លែកមែនតើហើយការដែល show នេះគឺធ្វើឲ្យអារម្មណ៍ទស្សនិកជនកំពុងតែហូរកជ្រៀវដូចគ្នាអញ្ចឹងដែរដោយសារតែបងប្អូនមានទេពកោសល្យនៅសមត្ថភាពរបៀបគ្នាប៉ុន្តែខ្ញុំអាចថាមិនបាច់និយាយថាអូននេះបងនេះបាននេះខ្ញុំអាចថាឥឡូវខ្ញុំត្រូវការយកបងនេះហ្មងទៅបាទអរគុណណាស់ជីតាក្មួយមានដូចរបៀបលះលហួនការច្រៀងមានជំនឿចិត្តទៅលើខ្លួនឯងហើយសំឡេងហ្នឹងក៏នៅក្នុងបទហ្នឹងតែមូលគឺយើងឆ្វាចយើងប្រើសំឡេងបាទថាដូចជាស្រួយចេញមកដូចជាខ្លាំងក្មួយធ្វើបានល្អចាហើយរីកាក្មួយក៏ធ្វើបានល្អដូចគ្នាសំឡេងបានថាអាការដែលអឺននៃសំឡេងក៏ធ្វើបានរបៀបគ្នា rap ល្អពូជួយចាត់ rap ច្រើនរបៀបកាយវិការ gest action របស់យើងនោះគឺយើងធ្វើឲ្យមានអារម្មណ៍ថាអូអ្នកសិល្បៈគឺអញ្ចឹងណាហើយសេរីនយើងក៏សំឡេងរបៀបគ្នាទាំងអស់ហើយកាយវិការ gest យើងសំឡេងរបស់យើងសិតតែមានទឹកដមនៃសំឡេងអឺនដូចគ្នារបៀបគ្នាសំបីតែខ្ញុំគិតថា coach ក៏ពិបាកនឹងគិតមែនតើណានៅពេលនេះក៏ពិបាកគិតប៉ុន្តែខ្ញុំមិនមែនជាខូចរបស់បងប្អូនទាំង3ផងខ្ញុំនៅមានអារម្មណ៍ថាតើខ្ញុំត្រូវរើសមួយណាពួកខ្ញុំមើលទៅសមត្ថភាពរបៀបគ្នាដល់អញ្ចឹងទៅយើងពិបាកនឹងការជ្រើសរើសប៉ុន្តែកម្មវិធីប៉ុន្តែខ្ញុំជួយចិត្តអ្នកទាំង3នាក់ចាអរគុណកម្មវិធីដែលតម្រូវមកថាឥឡូវត្រូវតែរើសមួយមើលពេញចិត្តមួយណាប៉ុន្តែពូក៏មានថាពេញចិត្តមានការពេញចិត្តដែរការពេញចិត្តសម្រាប់ខ្ញុំគឺរីកាអូអីអត់អីអត់បញ្ហាអូខេឥឡូវនេះចូលដល់ខូនីសាវិញម្ដងថាតើការច្រៀងរបស់ខ្មួយទាំង3យ៉ាងម៉េចដែរបាទសូមអញ្ជើញខូនីសាអរគុណមាញ់មាញ់ហ្នឹងគឺថាសឹងខ្លួនឯងអត់ដកដង្ហើមគឺថាមើលទៅគឺជក់ចិត្តមែនតើគឺថាបងអូនទាំង3ធ្វើបានល្អអត់ខ្ចោះតែម្ដងណាចំពោះបងគឺសប្បាយចិត្តនឹងមានមោទនភាពខ្លាំងចំពោះបងអូនទាំង3នាក់ដែលក្លាហានក្លាហានហ្នឹងគឺក្លាហានខ្លាំងមែនតើហ្មងមកគឺតាំងពីស្ទីលកាយវិការអីច្រៀងអីគឺទៅមកកំភ្លែហ្មងគឺលយមែនតើស៊ីរិនចំពោះបងអូនគឺសំឡេងបងអូនមានភាពម៉ត់ចត់មួយគឺថាសំឡេងធំប៉ុន្តែមានភាពច្បាស់លាស់នៅក្នុងហ្នឹងណាគឺល្អខ្លាំងមែនតើសំឡេងធំហើយច្បាស់លាស់ជាងទៅមានភាពម៉ឹងម៉ាត់ប្រកបជាហើយស្ទីលមួយមួយគឺអឿនបានច្បាស់ច្បាស់ល្អអរគុណណាគ្រាន់តែថារៀងហត់បន្តិចទេចាតែមិនមែនតែបងអូនទេទាំង3នាក់គ្រាន់ថាបត់ហ្នឹងត្រូវការធ្វើកាយវិការធ្វើអីយ៉ាងទៅទាំង3នាក់មើលទៅរៀងហត់បន្តិចតែអត់មានជាបញ្ហាអីធំដុំទេសុជាតាបងអូនទូចជាងគេសលេងបងអូនគេហៅថាសលេងដូចថាបើបងស្ដាប់ទៅគឺរៀងឆ្មើប៉ុន្តែមិនមែនអត់ព្រោះទេណាគឺឆ្មើប៉ុន្តែស្រួចបាញ់ឆ្វាចទៅលើគេហ្មងណាគឺមានទឹកដមល្អហើយស្ទីលក្លុកក្លាក់អីហ្នឹងគឺអឿនច្បាស់ល្អចេះប្រើសលេងស្អករបៀបកាចអីទៀតណាបងស្រឡាញ់មែនតើចាហើយគឺកាយវិការអីទៅទាំងព្រមតែម្ដងជាមួយនឹងសំឡេងបត់បែនទៅតាមបត់ចម្រៀងហ្នឹងជាមួយនឹងកាយវិការហ្នឹងគឺសង់តាំងគ្នាបានល្អមែនតើហើយរស់រវើកមានភាពរហ័សរហួនជីរិកាគឺបងអូននៅតែល្អដូចពីមុនអញ្ចឹងដោយការដបងចឹងគឺមកគូស្វាហាប់ណាកំឡាំងមកតែម្ដងគឺសំឡេងបងអូនគឺខ្លាំងមានកំឡាំងប៉ុន្តែបញ្ហាតែបន្តិចដោយសារតែបាត់ហ្នឹងគឺតម្រូវឲ្យបងអូនធ្វើកាយវិការរៀងច្រើនបន្តិចដល់អញ្ចឹងឲ្យបងអូនថែមក្លុកក្លាក់កន្លែងរ៉េបផងដល់អញ្ចឹងធ្វើឲ្យបងអូនមានការអស់កំឡាំងបន្តិចអញ្ចឹងទាំងហើយរៀងផុតតែបន្តិចទេប៉ុន្តែជារួមទៅដូចបងនិយាយមិញអញ្ចឹងថាសរុបសេចក្តីទៅគឺទាំង3នាក់គឺធ្វើបានល្អខ្លាំងមែនតើបងរំភើបហើយមានអារម្មណ៍ថាដូចជាមានភាពភ្ញាក់ផ្អើលមួយយ៉ាងខ្លាំងសម្រាប់ខ្លួនឯងក៏ដូចជាវេទិកាទាំងនោះផងដែរចាហើយបើសិនជាបងជ្រើសរើសបានគឺបងទាំង3នាក់មិនថាតខូចទេគឺបងមិនជាអ្នកបង្វឹកបងអូនផ្ទាល់ផងគឺបងនៅមានអារម្មណ៍ថាបែងចែកអត់ដាច់ថាត្រូវរើសយកអ្នកណាម្នាក់ឯងគឺស្រឡាញ់ទាំង3ហ្មងព្រោះមាន style ស្តៀងគ្នាផាក់ផែគ្នាល្អដូចគ្នាបបាក់ជ្រើសរើសណាខូចបបាក់ជ្រើសរើសតិចទេណាបើសិនជាខ្ញុំជ្រើសរើសខ្ញុំស្រឡាញ់ស៊ីរិន
chị ta cũng toàn thấy nè ôi à linh nhà lố ngay ăn tê chị ta cái bông ta sờ bài bắt to rắm sờ bài nâng thay tiệt nè ăn toàn ấy tê phụ thà còn là cái ụ tì hò nè ok à lời chờ mơ mới coach cả nhà bên mà nong ok chẳng ná xung chơi coach cả nhà mà bắt đầu cho bò chún ok con xin rap khiom đại chỉ coach mày rub rồi bọn nè tặng bay khiom rum phơp sờ bài rì rì chúng phụ cá không prang rồi bọn nè tặng bay cá không prang ដកខាត់នៅសមត្ថភាពរបស់ខ្លួនឯងនិងវិញ្ញាសាដែលបងបានដាក់ឲ្យបងដឹងថាពិតជាតានតឹងហើយពិបាកមែនទែនសម្រាប់អ្នកទាំង3ប៉ុន្តែអ្នកទាំង3អាចធ្វើបានបញ្ចេញសមត្ថភាពបានយ៉ាងល្អនៅលើឆាកមួយនេះដូចជាមិនមែនជាការប្រកួតដូចជាការសម្ដែងโชว์ដូចជាការច្រៀងជាក្រុមបង្ហាញទស្សនិកជននេះជាអ្វីដែលខ្ញុំចង់បានភាពល្អប្រសើរក៏លាយឡំជាមួយនឹងចំណុចខ្វះខាតបន្តិចបន្តួចដែលអ្នកទាំង3បានបងហាញអំបាញ់មិញ Zerin បងមានសម្លេងធំល្អហើយការបច្ចេកទេសនៃការប្រើប្រាស់សម្លេងរបស់ Zerin គឺបងមានដងពីកំណើតរបស់ខ្លួនឯងនៅពេលដែលបងបានព្យាយាមប្រាប់កន្លែងណាគឺ Zerin ធ្វើបានសឹងតែគ្រប់កន្លែងទាំងអស់រាល់ការហាត់សមគឺកម្រធ្វើឲ្យបងអស់សង្ឃឹមតែតែព្យាយាមដោះខាត់ហើយយកត្រង់ត្រាប់ស្ដាប់យកថាតើកន្លែងណាបងអាចធ្វើបានកន្លែងណាបងអាចបន្តបាននឹងប្រែប្រួលខ្លួនឯងរបៀបម៉េចចាប៉ុន្តែដែលឡាយការច្រៀងអំបាញ់មិញដែលសារតែដូចជាអារម្មណ៍រំភើបហើយទទួលយកនៅបរិយាកាសបែបនេះដោយថាភ្លាមភ្លាមពេកធ្វើឲ្យការប្រើប្រាស់សម្លេងរបស់យើងរៀងក្លោបន្តិចហើយមានកន្លែងខ្លះទៅរៀងភ្លាវបន្តិចចាប៉ុន្តែបងសង្ឃឹមថាបើសិនជាបង control អារម្មណ៍ខ្លួនឯងបានច្រើនជាងនេះទីទៀតរឹតតែល្អចាទោះបីជាបាត់ញាក់ក៏ដោយប៉ុន្តែយើងអាចព្យាយាមការពារសម្លេងដើម្បីឲ្យការប្រើប្រាស់សម្លេងរបស់យើងការដែលបងប្អូនស្ដាប់ទទួលបានយ៉ាងល្អមិនចាំបាច់ខំប្រឹងស្ដាប់ចាអញ្ចឹងបើសិនជាបងអូនកែប្រែរឹកតល្អជាងនឹងទៀតណាចាជាតាគឺបានបង្ហាញនៅភាពភ្ញាក់ផ្អើលសម្រាប់ខ្ញុំដែលជាខូចនៅពេលដែលការវិវត្តខ្លួនពីវគ្គ Blind Edition ជាក្មេងស្រីសកុតសកុមម្នាក់ច្រៀងនៅបទចម្រៀងបែបមនោសញ្ចេតនាមកដល់វគ្គ The Battle គឺជាភាពភ្ញាក់ផ្អើលមួយសម្រាប់ខ្ញុំក៏ដូចជាទស្សនិកជនបងអាចច្រៀងនៅបទចម្រៀងញាក់ហើយបន្ថែមនៅកាយវិការយ៉ាងល្អប្រសើរដែលជាអ្វីដែលខ្ញុំដឹងថាចិត្តាអត់ដែលធ្លាប់ធ្វើទេខំប្រឹងខ្លាំងណាស់ដោយហេតុតែស្រឡាញ់ហើយចង់ធ្វើឲ្យបានល្អចង់បង្ហាញទស្សនិកជនថាបេក្ខជន The Voice Kid Cambodia អាចធ្វើបានបត់បែនគ្រប់យ៉ាងអាចប្រើប្រាស់នៅសំឡេងនៅក្នុងបទចម្រៀងដែលពិបាកហើយនឹងកាយវិការនៅក្នុងបទដែលខ្លួនឯងមិនធ្លាប់ធ្វើពីមុនមកបងពេញចិត្តនឹងការតាំងចិត្តរបស់ចិត្តានឹងការខំប្រឹងរបស់បងទោះបីជាការប្រើប្រាស់សំឡេងមិនទាន់បានល្អគ្រប់កន្លែងក៏ដោយប៉ុន្តែបងអូនខំប្រឹងបងអរគុណចាអង់ជេលីកាចាជាទូទៅគឺការប្រើប្រាស់ការ rap របស់អង់ជេលីកាគឺមិនដែលមានបញ្ហាទេតាំងពីវគ្គ blind រហូតមកដល់ពេលនេះគឺកន្លែងដែល rap គឺបងអូនធ្វើដោយទំនុកចិត្តហើយអ្វីដែលបងអូនបង្ហាញចេញមកគឺភាពឆ្លាតវៃភាពប៉ិនប្រសប់របស់ខ្លួនឯងចាបើសិនជាបងអូនបន្ថែមទៅលើការច្រៀងនៅកន្លែង principal ដែលខ្លួនឯងត្រូវច្រៀង melody ប្រហែល clear ដែលបងដាក់ឲ្យខំប្រឹងឲ្យល្អជាងនឹងទៀតប្រមូលសម្លេងឲ្យបានមូលល្អនិងដង្ហើមវែងល្អគឺបងអូនរត់តែល្អជាងនេះនេះជាអ្វីដែលបងមើលឃើញអ្នកទាំង3ហើយបងចង់ឲ្យអ្នកទាំង3កែតម្រូវដើម្បីថ្ងៃអនាគតបន្តទៀតទោះបីជាថ្ងៃនេះបើសិនជាបងត្រូវជ្រើសរើសយកតែម្នាក់ដើម្បីបន្តប៉ុន្តែអ្នកទាំង3បងស្រឡាញ់ដូចគ្នាបងពេញចិត្តនៅសមត្ថភាពម្យ៉ាងម្នាក់ហើយជាសមត្ថភាពដែលពិបាកនឹងរកណាស់ការខំប្រឹងផងនិងសមត្ថភាពពីកំណើតផងការព្យាយាមរបស់ខ្លួនឯងផងបងពេញចិត្តបាទអរគុណទោះបីជានៅក្នុងពេលនេះខ្ញុំជឿថាប្រិមត្តទ្រុទេសនិកជនទាំងអស់ពិតជាមិនចង់ឲ្យក្មួយស្រីទាំង3ត្រូវឃ្លាតឆ្ងាយបាទពីកម្មវិធី The Voice Kids Cambodia ប៉ុន្តែលក្ខខណ្ឌគឺតម្រូវឲ្យ coach កញ្ញាត្រូវតែរើសម្នាក់ដើម្បីបន្តទៅវគ្គ live show សូមធ្វើការសម្រេចចិត្តខ្ញុំកំពុងតែមានអារម្មណ៍ថាដូចជាកាត់បេះដូងរបស់ខ្ញុំពេញចិត្តនៅសមត្ថភាពរបស់អ្នកទាំង3ស្មើគ្នាប៉ុន្តែនៅឡាយកម្មវិធីតម្រូវខ្ញុំជ្រើសរើសយកតែម្នាក់អ្នកដែលមិនបានទៅបន្តក៏មិនត្រូវបាក់ទឹកចិត្តត្រូវមានកម្លាំងចិត្តក្នុងការបន្តទៅមុខទៀតហើយអ្នកដែលខ្ញុំត្រូវជ្រើសរើសទៅបន្តក៏នៅមានចំណុចត្រូវកែតម្រូវដែរតែខ្ញុំ
ជាខូចខ្ញុំមានតួនាទីជ្រើសរើសយកម្នាក់ដែលមានការវិវត្តខ្លួនដើម្បីបន្តទៅវគ្គ live show ជាបន្តទៀតអ្នកដែលខ្ញុំជ្រើសរើសយកទៅបន្តគឺជាតាចូលរួមអបអរសាទរមួយស្រីសុជាតាឲ្យបន្តទៅវាឡាយឈូរំភើបណាស់គេអបអរសាទរម្ដងទៀតជូនដល់មួយស្រីសុជាតាខ្ញុំតែចង់ជួយចិត្តយេខំប្រឹងបន្តទៀតណាចិត្តាណាចាអើយកូនកូនដែរយំខ្ញុំយំខ្ញុំជាប់ខ្ញុំយំសុបាយអូនធ្វើបានល្អបានល្អខ្ញុំប្រឹងបន្តទៀតណាបងស្រឡាញ់បងសុខអង្គការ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 មានអីចង់និយាយទៅកាន់ខូចរបស់យើងទាំង3ជាពិសេសខូចកញ្ញាដំបងខ្ញុំចង់អរគុណមកកញ្ញាដែលបានជួយប្រហាត់ប្រៀនខ្ញុំសម្រាប់វគ្គហ្នឹងហើយទោះបីជាខ្ញុំមកជួយមិនហ្នឹងក៏ដោយខ្ញុំសង្ឃឹមថានៅថ្ងៃអនាគតខ្ញុំនឹងខំប្រឹងដើម្បីឲ្យក្តីប្រាថ្នារបស់ខ្ញុំក្លាយជាការពិតពីមួយនេះរំភើបមែនតើជួនកាមានអីចង់និយាយទេខ្ញុំអរគុណខ្ញុំអរគុណមីងកញ្ញាបានគួរពីតង់ឲ្យដល់វាតបាចោអរគុណអញ្ចឹងសម្រាប់ក្មួយស្រីទាំងពីរក៏នៅមានឱកាសម្ដងទៀតបើសិនជាក្មួយស្រីទាំងពីរមានឱកាសម្ដងទៀតពីការ save coach គឺក្មួយស្រីទាំងពីរអាចនឹងបន្តទៅ live show ដូចគ្នាដែរណាហ្នឹងណាគេអញ្ចឹងបាទសូមបន្តទៀតណាបងប្អូនសង្ឃឹមបាទតទៀតណាហ្នឹងណាអូខេតែផ្ដល់ជាកម្លាំងចិត្តម្ដងទៀតបងប្អូនមកជូនដល់បាយខេនរីទាំងពីររូបជឿថាសប្តាហ៍នេះពិតជាពិបាកមែនទែនបាទសុខទេនំក្រាយសុខទេយ៉ាអ៊ីសអូខេសុំអបអរសាទរដល់កុមារីសុខសុជាតាមកពីរាជធានីភ្នំពេញនឹងទៅទទួលឱកាសសម្រាប់វគ្គ live show នាងខ្ញុំមានអារម្មណ៍រំភើបហើយក៏អរគុណដល់ខូចដែលបានជួយយករូបនាងខ្ញុំទៅវគ្គបន្តដោយឡែកអេនជេរីកានិងស៊ីរីនរងចាំឱកាសពិសេសលើកទី2ពីខូចរបស់ពួកគេតើពួកគេទាំងពីរអាចរីករាយឬត្រូវសម្រាប់ទឹកភ្នែកម្ដងទៀតអូខេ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 អានអីបញ្ហាវាលក្រោយទៀតឱកាសមានវគ្គក្រោយទៀតចាំវ៉ាស់ជីកម្ពុជាវគ្គ The Battle សប្តាហ៍ទី1